មានរបស់ល្អប្រាប់បងប្អូនមួយទៀតហើយរបស់ល្អតំចោបងប្អូនជាឲ្យបាទជាមកមើលសាឡោះមើលបាទនេះបើជាអាទៅដល់ទៅមុខប៉ែនេះជានឹងមកដៃកណ្ដាសាំងសូវមិនស្ទប់ដែលអិនហ្នឹងហ្មងចូលមកនេះរបស់ល្អដែលខ្ញុំតំយកមកបងល្អទៅនេះឲ្យអត់វាមកជុំនេះវាមកមិនជ្រើងម្ដងនេះស្អាតណាស់បើជាហាឡានតំតែយកមកបងណាឡានតំតែយកមកតែម្ដងព្រោះខ្ញុំចូលចិត្តហាឡានតែយកមកគឺថតជុំបងប្អូនមើលតែម្ដងព្រោះអត់ចូលចិត្តឲ្យស្គប់ទេហើយខ្ញុំបើជាអូឡានមកមានផិនភាពមិនព្រោះហັງឡានមកមានគ្រប់មានបាក់គ្រប់ទីលបាត់អត់ទេមកឲ្យមានបាសេតសេតមកមិនលក់ចឹងអត់ចូលចិត្តញ៉ៃញ៉ៃទៅចឹងទេហើយចំពោះការតុបតែងមានឲ្យអស់ហើយអត់វាមកជុំខាងក្នុងគឺអូហូថ្មីជ្រឹងស្បៃពូកមើលអែមណាបើមិនថ្មីមិនលក់ឲ្យបងប្អូនទេនិយាយចឹងមកព្រោះខ្ញុំអត់ចូលចិត្តអឺសាំញ៉ាំច្រើននេះនិយាយចឹងមកណាព្រោះចូលចិត្តថាទីរបស់ដាក់ល្អល្អជូនបងប្អូនហើយអត់ចូលចិត្តឲ្យទៅមកច្រើនគិតច្រើនលុយលក់ឲ្យគិតថាអូខ្លាច់បងមហោខ្លាច់អីអត់ទេលក់របស់ល្អទី1បានបេះដូងបងប្អូនមកហ៎ទំនុកចិត្តពេញបេះដូងតែម្ដងចាំបងចារ៉ាត់ចាំបារ៉ាត់តើ022ពណ៌ស៊ីម៉ងដែលស្អាតអញ្ចឹងយកទៅមិនចប់ដៃអីទេអាចអញ្ជើញមើលបន្តបានឡានមករឿងនេះចូលរួមមុនត្រឹមតែ 18,000 ដុល្លារបានណា 18,000 ដុល្លារសល់ប៉ុន្មានបងមនុស្សជាមួយគ្នាតោះឯកសារពីលក្ខភ័ណ្ឌឯកសារប៉ុន្មានអូហ្វូតូខូស CVC នៅខេត្តណាបណ្ដាខេត្តណាយកបានអស់25ខាត់ក្រុងឡើងដើមបងបណ្ដាយកលុយដើមវិញដាក់វិញឆាយភ្នែកឲ្យវិញអស់ហើយបញ្ជាក់មួយបងប្អូនមានឡានប្រភេទអញ្ចឹងឬក៏រៃអីចឹងលក់អាចអញ្ជើញយកមកលក់បានខ្ញុំទទួលទិញចូលទាំងអស់អស់ឡានស្អាតតម្លៃជូនបងប្អូនម្អែមតែម្ដងព្រោះចូលចិត្តយកមកលេងតាក់លក់ចឹងអត់ចូលចិត្តយកមកធ្វើញ៉េញហើយព្រោះអត់មានពេលទេចឹងមកព្រៃពេលយើងធ្វើច្រើននឹងប្រាប់ឲ្យឡានវាច្រើនឡានស្ទើរឡានអីឆ្លាលក់ចឹងចឹងបាក់ធានាបាក់អីហើយបាត់ទំនុកចិត្តហើយនិយាយចឹងមិនទៅហើយមួយចឹងបងណាបងប្អូនសុកក្រៅចង់អំលោះឡាននេះជូនគ្រួសារសុកខ្មែរកាលតែឯងថាសុកខ្មែរពីលឹកបានហើយបងមាញ់លុយសុកគេមក 40% បានហើយបជាគោលការណ៍ពេញ 40%កញ្ចប់ចូលរួមអាចច្រឡំ17 18និយាយចឹងហ្មងទៅវាយផ្លូវកាត់ឲ្យហ្មងទៅតាមបងណាអាចថាពីលិតដកឡានបាយបាយ